ស្វាគមន៍មកកាន់ព្រឹត្តិការណ៍ថ្មីរបស់ភៀនដោយសារតែបច្ចុប្បន្ននេះគេសង្កេតឃើញថាអាជីវកម្មចិញ្ចឹមសត្វត្រចៀកកម្មដើម្បីយកផលនោះគឺមានការកើនឡើងដូច្នេះមន្ត្រីជំនាញបានអំពាវនាវឲ្យអ្នកប្រកបរបរនេះទាំងអស់សូមបញ្ចេញទៅចុះបញ្ជីដើម្បីងាយស្រួលនៅក្នុងការនាំចេញក្រៅពីមន្ត្រីជំនាញរដ្ឋបាលព្រៃឈើសិក្ខាសាលានេះក៏មានការចូលរួមធ្វើបទបង្ហាញពីអ្នកជំនាញមកពីប្រទេសថៃទៅលើការធ្វើវិបុលកម្មត្រចៀកកម្មដើម្បីជាចំណេះដឹងបន្ថែមសម្រាប់អ្នកដែលមានបំណងចង់វិនិយោគលើការទាញផលត្រចៀកកម្មនិងអ្នកវិនិយោគរួចហើយតែមិនទទួលបានផលចំណេញដើម្បីស្វែងរកដំណោះស្រាយខណៈដែលមុខរបរត្រូវចំណាយដើមទុនច្រើនរហូតរាប់ម៉ឺនដុល្លារឯណោះបើតាមអ្នកជំនាញជោគជ័យឬបរាជ័យនៃការទាញយកផលសត្វត្រចៀកកម្មមិនមែនជារឿងចៃដន្យនោះទេប៉ុន្តែទាមទារឲ្យអ្នកវិនិយោគមុខរបរនេះយកចិត្តទុកដាក់និងអភិវឌ្ឍខ្លួនជាប្រចាំស្របតាមស្ថានភាពភូមិសាស្ត្របរិយាកាសរស់នៅដែលត្រូវរៀបចំហេដ្ឋារចនាសម្ព័ន្ធឲ្យត្រូវនឹងសត្វត្រចៀកកម្មតាមរបាយការណ៍បង្ហាញថាស្ថានភាពនៃការធ្វើវិបុលកម្មសត្វត្រចៀកកម្មមានទ្រូងសមានការរីកចម្រើនគួរឲ្យកត់សម្គាល់នៅកម្ពុជាដែលបរិវត្តចាប់ផ្ដើមវិនិយោគសង់ផ្ទះមានការកើនឡើងរហូតដល់ជិត 1000 ខ្នងហើយនៅទូទាំងប្រទេសលោកឈៀងដានីអនុប្រធានរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទផ្ទះត្រចៀកកម្មដែលអាចប្រមូលផលបានប្រមាណជាង300ទៅ400ផ្ទះប៉ុណ្ណោះហើយអង្គភាពរបស់លោកកំពុងតែធ្វើការសិក្សាតួលេខបន្ថែមទៀតយ៉ាងណាលោកស្នើសូមឲ្យសាងសង់ផ្ទះទាំងអស់ត្រូវចុះបញ្ជីថែរក្សាសត្វព្រៃជាលក្ខណៈគ្រួសារដើម្បីងាយស្រួលនាំចេញសូមបញ្ជាក់ថាតាមការស្រាវជ្រាវអំបូរត្រចៀកកម្មមានរហូតដល់500ប្រភេទប៉ុន្តែត្រចៀកកម្មដែលអាចផ្ដល់សម្បុកទឹកមាត់បានប្រមាណតែ6ប្រភេទប៉ុណ្ណោះហើយទឹកមាត់ត្រចៀកកម្មត្រូវបានចាត់ទុកថាជាអាហារប្រណិតមួយប្រភេទនៅអាស៊ីចំពោះទីផ្សារពិភពលោកមានប្រមាណជាង 4000 តោនក្នុងមួយឆ្នាំខណៈកម្ពុជាផលិតបានត្រឹមតែ20ទៅ25 តោនប៉ុណ្ណោះ